ឡានធុនយៈមួយគ្រឿងក្រឡាប់ផ្កាជើងលេចចេញដុំក្រណាត់និងគ្រឿងអេឡិចត្រូនិកដ៏សន្ធឹកសន្ធាប់រថយន្តធុនធំខ្នាតយក្សប្រភេទវេអងចំនួន1គ្រឿងមានដឹកទំនិញធ្ងន់ខ្ពស់កប់ពពកដែលបំរុងឆ្លងដែនទៅប្រទេសវៀតណាមសង្ស័យជាទំនិញគេចពន្ធខណៈមកដល់កណ្ដាលផ្លូវក្រឡាប់ផ្កាជើងក្អួតចេញដុំក្រណាត់និងគ្រឿងអេឡិចត្រូនិកមាន printer កុំព្យូទ័រត្រូវម្ចាស់ទំនិញរើសាងទៅរថយន្តផ្សេងទៀតករណីនេះកើតឡើងនៅវេលាម៉ោង 7:25 នាទីព្រឹកនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2024នៅលើកំណាត់ផ្លូវលំក្នុងភូមិព្រៃរបើឃុំថ្នោតស្រុកកំពង់រោហើយនៅពេលវេលាម៉ោង 8:30 នាទីយប់ម្ចាស់ទំនិញបានហៅកម្មករមករើទំនិញផ្ទេរដាក់រថយន្តយីដុបមួយគ្រឿងទៀតដើម្បីដឹកឆ្លងដែនទៅប្រទេសវៀតណាមដោយគ្មានរំខានដល់សមត្ថកិច្ចជំនាញទេបើតាមសមត្ថកិច្ចនៅមូលដ្ឋានបានដឹងថារថយន្តក្រឡាប់នេះប្រភេទវេអងពាក់ស្លាកលេខកំពង់ស្ពឺដឹកទំនិញខ្ពស់កប់ពពកលុះដល់ចំណុចកាត់ហេតុខាងលើក៏ក្រឡាប់ផ្កាជើងសំណាងល្អមិនបង្កគ្រោះថ្នាក់ដល់អ្នកធ្វើដំណើរតាមដងផ្លូវទេប្រភពបន្តថាប៉ុន្មានខែចុងក្រោយនេះគេឃើញរថយន្តយីដុបធុនធំធំប្រភេទវេអងដឹកទំនិញលើទម្ងន់ទុកទំនិញចាប់ពី40ទៅ50តោនធ្វើចរាចរលើផ្លូវកៅស៊ូឆ្លងកាត់ឃុំចំនួន4គឺចេញពីផ្លូវជាតិលេខ1ចំណុចភូមិដាំពោឃុំស្វាយតាយ៉ានស្រុកកំពង់រោឆ្លងកាត់ឃុំខេតឃុំសំឡីឆ្ពោះទៅភូមិថ្្លោកថ្មីឃុំថ្នោតស្រុកកំពង់រោបង្កឲ្យបាក់ស្រុតផ្លូវក្រាលកៅស៊ូជាច្រាំងកន្លែងហើយបន្តទៅតាមផ្លូវលំជន់បត់ឆ្លងកាត់ភូមិព្រៃរបើនិងភូមិថ្្លោកថ្មីបង្កឲ្យបាក់ស្រុតคล้ายជារណ្ដៅសំបុកមួនពិបាកធ្វើដំណើរយ៉ាងខ្លាំងដោយសារតែរថយន្តធុនយៈនេះបំផ្លាញប្រភពបន្តទៀតថារថយន្តដឹកទំនិញទាំងនេះធ្វើចរាចររាល់ថ្ងៃក្នុងមួយថ្ងៃមួយថ្ងៃចាប់ពី3គ្រឿងទៅ5គ្រឿងថ្ងៃខ្លះ10គ្រឿងឯណោះហើយរថយន្តដឹកទំនិញទៅផ្ទេរនៅលើផ្លូវលំជិតព្រំដែនត្រង់ចំណុចប៉ោះច្រករបៀងថ្្លោកថ្មីស្ថិតនៅភូមិថ្្លោកថ្មីឃុំថ្នោតស្រុកកំពង់រោហើយរថយន្តវៀតណាមបានឆ្លងដែនពីប្រទេសវៀតណាមចូលមកក្នុងដីខ្មែរដើម្បីផ្ទេរទំនិញនៅក្នុងដីខ្មែរពេលថ្ងៃរហូតវេលាម៉ោង 6:50 នាទីយប់ទើបដឹកចូលទៅប្រទេសវៀតណាម Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia